វីដេអូនេះគឺតាំងពីថ្ងៃ13គឺថ្ងៃ13ថ្ងៃដែលខ្ញុំទៅសៀមរាបថ្ងៃមុនថ្ងៃចូលឆ្នាំហើយនេះគឺវីដេអូនេះគឺខ្ញុំទៅងើបតាំងម៉ោង4ជួយវាហ៊ានងឹតពេកឯងមិនងើបតាំងម៉ោង4ខ្ញុំងើបតាំងម៉ោង21ទឹកឲ្យទម្រាំបានចេញគឺម៉ោង4 4:5អញ្ចឹងណាហើយតាមផ្លូវគឺនិយាយទៅគឺល្ងឹតខ្លាំងសំបីតែខ្ញុំថតមុខខ្លួនឯងខ្ញុំថតមើលអត់ឃើញដែរសឹងមើលអត់ឃើញតែ reaction ខ្ញុំគឺសប្បាយសប្បាយចិត្តខ្លាំងគាត់លើទៅសៀមរាបនេះថតរហូតដល់ក្នុងឡាននឹងស្អី react ខ្ញុំញ៉ាគឺខ្ញុំសាច់រហូតដល់តាមផ្លូវទៅសៀមរាបហ្នឹងវារៀងអត់ទៅឆ្អៀតម៉ាក់នេះសារវាថ្ងៃ13ខ្ញុំទៅមុនមួយថ្ងៃហើយទៅស្ពាតតាមផ្លូវក៏បើបានជិះតោគឺខ្ញុំធានាថា fresh ខ្លាំងហ្មង sunrise ហើយនឹងវាលស្រែគឺស្អាតខ្លាំងហើយនេះក៏មកដល់កន្លែងញ៉ាំអីហើយមានថ្ងៃនេះគឺចេះមើលថានេះមានម៉ាក់មានប៉ាបងទី2ខ្ញុំបងទី1នេះបងទី1នេះមិនបងទី2នេះអុយហើយក៏សុំទោសអ្នក voice over នេះរៀងឈឺហើយឈឺកមកពីនេះឈឺកអញ្ចឹង voice over រៀងញ៉ៃញ៉ៃតិចហើយអត់មានអត់មានកម្រងទុកទេហើយនេះពេលញ៉ាំបាយហើយក៏មើលមុខចង់សក់ចៃមុខអីឡើង no make up ឡើងបាក់និយាយហើយនេះគឺតាមខេត្តផ្សេងផ្សេងគេរៀបចំមុនចូលឆ្នាំបានស្អាតខ្ញុំសូមសរសើរតែអត់បានថតច្រើនទេហើយនេះគឺខ្ញុំបានដល់ប្រាសាទសម្បូរព្រៃគុកតែមានប្រាសាទជាច្រើនខ្ញុំដើរបានមើលប្រាសាទ2 3ដែរតែអត់បានថតទេខ្ញុំថតបានតាមួយទេដោយសារវាក្តៅហើយទៀតទូរស័ព្ទខ្ញុំវានេះមួយនេះអត់កើតមួយកម្ដៅអត់កើតហ៎យឹងទៅខ្ញុំក៏ហើយពេលហ្នឹងទូរស័ព្ទវាចិត្តអស់ថ្មផងជឿថតបានមួយឯងយេហើយនោះគឺបងខ្ញុំគាត់ដើរថតដូចគ្នាខ្ញុំថតគាត់ថានិយាយទៅថតរៀងខ្លួនតែមថតយកមក voice over មកនេះអីផ្សេងៗហើយនេះគឺជាផ្លាកពីតកតជាមួយនឹងប្រាសាទគឺគេប្រាប់យើងអីក្នុងនោះយើងអានទៅតែខ្ញុំថតឡើងហ្នឹងខ្ញុំថតខ្ញុំសុំកាត់ដោយសារខ្ញុំឆក់អានវាយូរពេកនេះតែគ្រាន់វារៀងបាក់បែកអស់ខ្លះខ្លះហើយតែខ្ញុំនៅលើកចិត្តទឹកចិត្តឲ្យប្រជាជនខ្មែរទាំងអស់យើងមកគ្រប់ត្រពីប្រាសាទផ្សេងផ្សេងនៅប្រទេសកម្ពុជាយើងណាដែលបុព្វបុរសគឺគាត់បានខិតខំធ្វើឡើងគឺពិតជាស្អាតគាត់វារៀងបាក់បែកតែយើងនៅអាចជួយគ្រប់គ្រងលើកស្ទួយប្រាសាទនៅប្រទេសខ្មែរយើងហើយសម្រាប់ដើមឈើនៅទាំងអស់ហ្នឹងណានៅម្ដុំហ្នឹងគឺខ្ញុំឃើញគេដាក់ផ្លាកអីឲ្យមើលស្អាតគឺគេប្រាប់ឈ្មោះហើយនេះគឺម៉ាក់ខ្ញុំមកទិញស្វាយចន្ទីគឺខ្ញុំគៀងម៉ាក់ខ្ញុំទៅកន្លែងហ្នឹងគាត់ភ្លក់របស់គេឡើងសឹងអស់ចិត្តកន្លះកំប៉ុងនិយាយលេងគាត់ភ្លក់អស់ច្រើនគ្រាប់តែក៏ដល់ថ្នាក់ចឹងដែរហើយនេះក៏ខ្ញុំដើរមកមុនគាត់ក៏នៅទិញគាត់យើងដើរទៅនេះវិញណាហើយដើរទៅឡានវិញមើលនេះគឺធម្មតាធម្មតាសាមញ្ញសាមញ្ញអត់មានអីហងហើយនោះបងទី1ខ្ញុំខ្ញុំដើរចេះបងទី1ខ្ញុំអត់នឹងថៃពីថតនេះខ្ញុំដើរចិត្តតែគាត់តែសប្បាយចិត្តពីដើរបានមើលប្រាសាទផ្សេងផ្សេងគឺមុខញ៉ាំស្វះហើយនេះគឺដើរនេះគឺដើរទៅទិញផ្លែគុយហីចាំមើលផ្លែឈើហ្នឹងគេខ្ញុំអត់សូវច្បាស់ដែរថាអាហ្នឹងហើយគេតែចាំមើល reaction របស់ប៉ាខ្ញុំគឺគាត់ញ៉ាំផ្លែហ្នឹងហើយគឺគាត់ប្រាប់ពី reaction នៅក្នុងវីដេអូហ្នឹងណាគឺខ្ញុំក៏បានភ្លក់ដែរតែបានបងខ្ញុំម៉ាក់ខ្ញុំហើយនឹងប៉ាខ្ញុំគាត់ភ្លក់តែសម្រាប់ខ្ញុំខ្ញុំអត់ចេះហ៎ខ្ញុំអត់ចេះញ៉ាំផ្លែឈើហ្នឹងចឹងខ្ញុំក៏មកភ្លក់ដែរខ្ញុំឲ្យប៉ាខ្ញុំឲ្យប៉ាខ្ញុំគាត់អ្នកធ្វើ reaction និយាយពីផ្លែឈើហ្នឹងមិនមិននៅក្នុងវីដេអូនេះ wait a minute. ហើយ show reaction, show reaction នេះនេះវាកាត់សក់ហើយណាណែចូលណាមក show reaction ណា គយ ជាតិមិនឯងបេះខ្លួនឯងនេះ ជូ គេ អែប ទិញគេមកឯង ចាមើល reaction ប៉ុណ្ណឹងហើយគឺដឹងហើយគឺថាផ្លែគុយហ្នឹងវាមិនមិនហើយនេះគឺខ្ញុំសុំកាត់ចូលមកពេលល្ងាចគឺខ្ញុំជិះទៅមើលអង្គអីប្រាសាទនាងអំពៅអីចឹងណាហើយតាមផ្លូវគឺរៀងស្អាតពេលនេះមេឃល្ងឹត មេឃរៀងល្ងឹតហើយមួយទៀតយើងជិះទៅមើលពេលល្ងាចចឹងគឺនៅតែស្អាតគឺវាស្អាតពេកព្រោះវារៀងល្ងឹតណាហើយតាមផ្លូវគឺមានព្រៃឈើមានអីហើយខ្យល់ខ្យល់ខ្លាំងទៀតហើយកន្លែងនេះគឺមេឃរកភ្លៀងមេឃរកភ្លៀងហើយយើងជិះខ្ញុំជិះមកដល់កន្លែងហ្នឹងគឺខ្ញុំបានលើកកាមេរ៉ាថតរៀងយូរដែរវាស្អាតវាបើនេះហើយគឺខ្ញុំ recommend ឲ្យជិះម៉ូតូជួលម៉ូតូនៅក្នុងក្រុងសៀមរាបជិះមើលទៅគឺវា fresh ខ្លាំងហ្មងជំសាពេលមេឃភ្លៀងឬក៏ល្ងាចល្ងាចម៉ោង6ម៉ោង7រៀងល្ងិតតិចតិចអីហ្នឹងណាយើងជិះបដាយើងមើល sunset ក៏បានយើងទៅមើល sunset នៅណាក៏បានដែរក្នុងនេះហ្នឹងគឺស្អាតហើយនេះគឺខ្ញុំបានមកដល់ប្រាសាទនាងពៅហើយពេលហ្នឹងក៏លក្ខណៈថាវាស្អាតហើយវា fresh អូយឈឺក fresh ខ្លាំងសឹងថាខ្ញុំអត់ចង់ទៅវិញទេណាខ្ញុំអឺពេលហ្នឹងខ្ញុំឈរម្នាក់ឯងប៉ាយម៉ាក់អីគឺគាត់ចូលឡានអស់ហើយគឺខ្ញុំសុំគាត់ឈរនៅដើរថតអីទៀតគឺនិយាយទៅសុំមើលតែសាក់ខ្ញុំក៏ដឹងនេះគឺខ្យល់មកខ្លាំងហើយវាគឺ fresh ខ្លាំងហ្មងសឹងថា stress គឺអត់មានហើយខ្ញុំនឹងចង់នៅនឹងរហូតដល់ចង់ទៅណាគឺមិនថាតែប្រាសាទនាងពៅហ្នឹងឯងប្រាសាទផ្សេងៗក៏វាស្អាតដូចគ្នាដែរពេលមានភ្លៀងមានអីពិសេសគឺប្រាសាទអង្គរវត្តអីហ្នឹងគឺខ្ញុំ recommend ឲ្យជួមទៅឲ្យជិះមើលទៅព្រោះវា fresh ជាងជិះឡានបាននេះខ្យល់អាកាសហើយនេះគឺពេលមេឃភ្លៀងពេលមេឃភ្លៀងហ្នឹងអឺគឺខ្ញុំបានថតចំវីដេអូមួយគឺញាក់ផ្អើលខ្លាំងហ្មងចេះលើកកាមេរ៉ាថតចាប់ អូថតចំមិញ ចាជាងវីដេអូមិញគឺភ្ញាក់មកសម្រាប់ខ្ញុំអ្នកថតហ្នឹងក៏ភ្ញាក់ដែរព្រោះពេលហ្នឹងខ្ញុំចូលថតប្រាសាទនាងទាំង12ហេតែវាថតចំទៅវាស្អាតអឺហើយនេះក៏កន្លែងនេះគឺស្អាតខ្ញុំឃើញហើយគឺខ្ញុំអ្នកណាចង់ទៅអង្គុយលេងនៅនឹងហើយនេះក៏មកដល់ប្រាសាទបាយ័នប្រាសាទបាយ័នខ្ញុំមិនបានចូលទេខ្ញុំបានតែថាជិះថតពីចម្ងាយតែស្អាតនិយាយទៅគឺឃើញផ្ទាល់ភ្នែកស្អាតហ្មងហើយនេះក៏ខ្ញុំឆ្លៀតចូលអង្គរសង្ក្រានដំបងថាចូលអង្គរសង្ក្រានតែដំបងហើយវីដេអូហ្នឹងក៏អត់បានថតច្រើនដែរនៅអង្គរសង្ក្រានហើយនេះក៏មកដល់ឡើងញ៉ាំអីស្ងាត់ទៅសាអីហត់ខ្លាំងពេកហើយគឺមកញ៉ាំអីកន្លែងនេះហ៎ហើយក៏ចាប់ឲ្យវីដេអូសំណឹងឲ្យរៀងវល់វល់ណាដោយសារខ្ញុំកាត់ច្រើនពេក។